ឥឡូវយើងមក review PCX តិចបងប្អូនបាទ PCX ឆ្នាំ2014ដល់17 17បងប្អូនណាបាទអានេះគឺ16 17 PCX នេះបងប្អូនបាទបាទនេះចឹងទិញជាង3ឆ្នាំហើយចឹងចង់ចែករំលែកបងប្អូនកន្លែងមួយដែលសំខាន់ដំបូងខ្ញុំអត់សូវដឹងដែរបាទនេះសម្រាប់ម៉ូតូប្រភេទនឹងទាំងអស់បងប្អូនណាបាទនេះនេះកន្លែងនេះបងប្អូនណានេះនេះខ្ញុំចង់ប្រាប់បងប្អូនកន្លែងនេះអញ្ចឹងគេដាក់ខាងលើអក្សរគេដាក់ idling ហើយខាងក្រោមគេដាក់ idling stop អញ្ចឹងកន្លែងនេះមានន័យថានឹងម៉េចបងប្អូនបាទមានន័យថាបើយើងចុចមកក្រោមនេះបាទន័យថាពេលយើងជាប់ stop ជាប់អីម៉ូតូហ្នឹងវាលុត automatic ហើយដល់ពេលយើងមួលហ្គាទៅវាឆេះវិញ automatic អញ្ចឹងបងប្អូនបាទម៉ូតូហ្នឹងវាដំណើរការឡើងវិញចឹងនៅពេលដែលយើងចុច idling stop ហ្នឹងបានន័យថានៅពេលដែលយើងមួលហ្គាអស់អញ្ចឹងអញ្ចឹងម៉ូតូហ្នឹងលុតខ្លួនឯងហើយទៅយើងមួលហ្គាឡើងតិចវិញវាម៉ូតូហ្នឹងវាប្រឆេះដេប្រឆេះឡើងវិញអញ្ចឹងបងប្អូនបាទចំណែកដែលយើងដាក់ idling នេះបានន័យថាម៉ូតូហ្នឹងទោះបីយើងឈប់ stop យើងអីយ៉ាងម៉េចក៏ដោយក៏ម៉ូតូហ្នឹងបានន័យថាដំណើរការរហូតម៉ាស៊ីនវាឆេះរហូតអញ្ចឹងបងប្អូនបាទចឹងមិនដឹងថាបងប្អូនធ្លាប់ប្រើអាហ្នឹងអត់ព្រោះម៉ូតូដូចជា PCX ហ្នឹងដូចជា Scoopy Scoop អីហ្នឹងបងប្អូនត្រូវមានអាហ្នឹងទាំងអស់ណាមើលតាមខ្ញុំដឹងបានចឹងប៊ូតុងសំខាន់ដែរចង់ចែករំលែកបងប្អូនថាពេលយើងចុចអានេះនៅពេលដែលវាភ្លើង stop ឬក៏យើងមួលហ្គាចុះអស់លេងវានឹងបលុត automatic ហើយយើងពេលយើងញាក់ហ្គាឡើងវិញវានឹងឆេះឡើងវិញអញ្ចឹងហើយដំណើរការបានអឺវាដំណើរការបាននៅពេលដែលអាគុយយើងវានៅថ្មពេញអញ្ចឹងបងប្អូនបាទនៅថ្មពេញល្អ ចឹងម៉ូតូខ្ញុំជីងទិញមកដំបងដំបងខ្ញុំចុចអា idling stop នេះអញ្ចឹងបានន័យថាពេលយើងដល់ stop ដល់អីហ្នឹងវាអាលុតហើយយើងមួលហ្គាវាឆេះអញ្ចឹងណាបងប្អូនបាទដែលឡែករយៈពេល4 5ខែនេះប្រហែលជិតកន្លះឆ្នាំបាទខ្ញុំចុចអាហ្នឹងវាអត់ដើរទេពេលយើងចុចអាហ្នឹងទៅវាចេញអក្សរ O នេះបងប្អូនចាំមើលអក្សរអាចាំមើលខ្ញុំបើកឲ្យបងប្អូនមើលចាឥឡូវខ្ញុំដេសាកមើលសិនណាអញ្ចឹងបានបងប្អូនស្រួលមើលបាទនេះអាកន្លែងនេះគឺនេះចេញអក្សរនេះចេញចេញនេះបងប្អូនណាបាទនេះហើយវាលុតទៅវិញអញ្ចឹងយើងដេទៅនៅពេលដែលយើងកាច់អឺអក្សរ idling stop ហ្នឹងមើលបងប្អូនណាចេះនេះនេះចេញអក្សរ A A auto បងប្អូនមានន័យថា auto អញ្ចឹងបងប្អូនបាទប៉ុន្តែដោយសារអាគុយវាស្ទើរអញ្ចឹងម៉ូតូហ្នឹងវាអត់រំលត់ទេវាខ្លាចវាដេវិញអត់ឆេះម៉ូតូយើងនេះសម្ងាយម៉ូតូខ្ញុំហ្នឹងបាទអញ្ចឹងអឺខ្ញុំចុចអា idling រហូតបាទនេះអត់ឲ្យលុតទេម៉ូតូហ្នឹងបើទោះបីយើងចុច idling stop ក៏ម៉ូតូហ្នឹងវាអត់រលត់ដែរព្រោះដោយសារវាខ្លាចយើងមូលហ្គាទៅអាគុយវាខ្វះវាអត់គ្រប់អាគុយវាអត់គ្រប់ភ្លើងម៉ូតូហ្នឹងក៏អត់អត់អត់អាចដេបានទៀតដែរអញ្ចឹងវាស៊ីសងលើអាគុយកន្លែងហ្នឹងបងប្អូនបាទឥឡូវដោយសារវាស្ទើរអាគុយដំបូងខ្ញុំអត់ដឹងខ្ញុំស្មានថាខូចអាហ្នឹងឯងបងប្អូនបាទតោះឥឡូវខ្ញុំយល់ថាមកពីអាគុយព្រោះហេតុអីព្រោះខ្ញុំដេឥឡូវហ្នឹងវាអត់សូវឆេះដេពីពីដងបានឆេះអញ្ចឹងបានវាស្ទើរអាគុយហើយព្រោះហើយណាមួយម៉ូតូខ្ញុំទិញឡើង3ឆ្នាំកន្លះជាងហើយបងប្អូនអញ្ចឹងបាទអញ្ចឹងតាំងពីទិញមកអត់បានដូរអាគុយអញ្ចឹងមានន័យថាអាគុយហ្នឹងប្រហែលជាស្ទើរឯងព្រោះអាគុយធម្មតាមួយឆ្នាំទៅនឹងអាចមានបញ្ហាតែម៉ូតូនេះដល់3ឆ្នាំជាងជិត4ឆ្នាំបងប្អូនបាទខ្ញុំទិញមកបាទទិញតាំងពី2021ឥឡូវ2025អញ្ចឹងបងប្អូនបាទ21 22 23 24 25បាទវាចូល3ឆ្នាំជាងបងប្អូនបាទ3ឆ្នាំជិត4ឆ្នាំ3ឆ្នាំកន្លះអញ្ចឹងបងប្អូនមើលនេះពេលខ្ញុំចុចទៅ វាលោតអាអាលោតអាសហ្នឹងបានន័យថាលោតភ្លើង auto ណាបងប្អូនបាទបើហាងពិបាកមើលទេចាំមើលខ្ញុំចុចចេះណានេះលោតភ្លើងខៀវហ្នឹងបងប្អូនណាបាទលោតភ្លើង QA អញ្ចឹងបានន័យថាបើសិនជាលោតអាហ្នឹងមានន័យថាវាដំណើរការពេលយើងឈប់ stop វាលោតហើយនៅពេលដែលយើងដេវាឆេះវិញឥឡូវដល់ពេលយើងអាគុយយើងវាស្ទើរយើងចុចទៅវាលោតមួយផ្លែតហើយវាបាត់ទៅវិញបានន័យថាវាអត់បលុតឲ្យយើងទេអញ្ចឹងបងប្អូនបាទដោយសារបញ្ហាយើងអាគុយវាស្ទើរបាទអញ្ចឹងបងប្អូនបាទឥឡូវយើងមកមើលកន្លែងអាគុយនៅកន្លែងណាត្រូវដូរបងប្អូនណាបាទនេះអញ្ចឹងយើងកាច់កុងតាក់នេះកន្លែងនេះបងប្អូនណាបាទនេះអញ្ចឹងយើងមួលកន្លែងនេះមកបាទនេះនេះបងប្អូនឃើញណាបាទអញ្ចឹងយើងចុច seat កន្លែង seat គឺកន្លែងអង្គុយណាចុចទៅវាលោតប៉ាក់ណានេះបងប្អូនណាបាទនេះនេះយើងអាចបើកនេះបានក្រុមកៅអីអញ្ចឹងម៉ូតូយើងដាក់អីបែបបានបានច្រើនហើយសំខាន់នេះនៅកន្លែងនេះបងប្អូនណាអង្គុយវានៅកន្លែងនេះ នេះបងប្អូនបាទនៅក្នុងហ្នឹងមានតាំងស្អីច្រើនណាស់មិនមែនតែគុយបងប្អូនបាទនេះយើងដកហ្នឹងចេញមកដោយសារម៉ូតូខ្ញុំមិនដែលបានលាងអីបងប្អូនបាទនេះគុយវាបាទហើយក្នុងហ្នឹងមានភុយ zip មានអីរបៀបឡានដែរបងប្អូនបាទនេះអីច្រើនណាភុយ zip វាប្រើប្រាស្អីច្រើនណាបងប្អូនបាទនេះគុយវាមានបោកមានពោលដកពោលបោកពោលដកអញ្ចឹងគុយវាមិនដឹងបានអាំពែចាំមើលខ្ញុំយកទៅដូរតាមមើលចាគុយនេះមកពីជប៉ុនណាបងប្អូនបាទអញ្ចឹងយើងទិញ2016អូឆ្នាំ2016ចឹងអាគុយមិនដឹងនៅប្រហែលឆ្នាំទេព្រោះយើងទិញមកឆ្នាំ2021 5ឆ្នាំមកបានយើងទិញឥឡូវ2025វាចូលជិត4ឆ្នាំទៀតអញ្ចឹងអាគុយហ្នឹងខ្ញុំគិតថាប្រហែលជាអស់ហើយបាទអាគុយដូចអក្សរជប៉ុនចាំមើលខ្ញុំថតពហិបាទបាទបាននេះទៅជាប់ម៉ូតូ direct តែម្ដងបងប្អូនបាទហើយនេះ Fuji ពីខាងលើអញ្ចឹងថ្ងៃនេះខ្ញុំយកទៅដូរអាគុយចាំមើលវាដំណើរការយ៉ាងម៉េចវិញបងប្អូនបាទប៉ុន្តែខ្ញុំយល់ថាអាហ្នឹងមកពីអាគុយហ្នឹងហើយអាគុយស្ទើព្រោះខ្ញុំដេទៅវាឃើញអាស្ទើស្ទើបងប្អូនបាទអញ្ចឹងចាអាគុយនៅកន្លែងហ្នឹងបងប្អូនបាទអាគុយហ្នឹងនឹងតម្លៃប៉ុន្មានទេខ្ញុំអត់ដឹងដែរអាចជាង10រៀល20រៀលទេយ៉ាងច្រើនបាទហេក្នុងនេះមានផ្លាកវាបិទអក្សរឲ្យ Honda ណាបងប្អូនណានេះអក្សរវាអញ្ចឹងបងប្អូនបាទអញ្ចឹងគឺនៅកន្លែងក្រោមកែបយើងអង្គុយអញ្ចឹងបងប្អូនបាទអញ្ចឹងយើងបើកមកហើយដល់ពេលនេះយើងអាចនេះយើងទៅជាងនេះយើងអាចគេដោះនេះដល់ឲ្យចេញអញ្ចឹងបងប្អូនបាទនេះដោះនេះយើងអាចដកអង្គុយចេញបានហើយយើងមូលប្រឡងទៅបាទនេះមានខ្ចៅវានៅនេះអញ្ចឹងបងប្អូនបាទនេះមានខ្ចៅមូលទៅអានេះប្រើវិសទូលវិសក៏បានយើងប្រើប្រឡងក៏បាននេះបោកគេបិទចេះបងប្អូនបាទនេះអានេះថ្មីជ្រើងហ្មងនេះខ្ចៅវាអានោះរាងច្រេះតិចបាទនេះនេះថ្មីជ្រើងអញ្ចឹងយើងដោះអាហ្នឹងមកយើងដោះអានេះមកនេះដោះអាហ្នឹងមកហើយយើងមូលឲ្យចេញមកយើងដោះអាគុយហ្នឹងដូរអាគុយហ្នឹងបានណាបងប្អូនបាទអញ្ចឹងណាបងប្អូនបាទហើយចាំមើលខ្ញុំដូរអាគុយហ្នឹងទៅតើវាដំណើរការល្អអត់ប៉ុន្តែខ្ញុំគិតថាប្រហែលជាអាគុយហ្នឹងហើយបានវាអា stop idling វាអត់ដើរបងប្អូនបាទ idling stop វាអត់ដើរអញ្ចឹងខ្ញុំទៅដូរអាគុយសិនបងប្អូនបាទបាទហើយចាំមួយវាបាក់ដេបងដេពីរដងបានឆេះមានន័យថាអាគុយហ្នឹងវាអត់អស់ទាំងស្រុងវានៅខ្លះខ្លះបងប្អូនណាបាទអញ្ចឹងខ្ញុំយកអាគុយទៅដូរសិនអញ្ចឹងសំខាន់ហ្នឹងកន្លែងហ្នឹងបងប្អូនបាទបងប្អូនខ្លះប្រហែលអត់ដឹងកន្លែងហ្នឹងអញ្ចឹងបញ្ហាមកពីអាគុយខ្ញុំយល់ថាអាគុយច្រើនជាងព្រោះដំបូងឡើងអាការអាគុយនៅពេញល្អបាននេះតែចុចនេះទៅដល់ពេលឈប់ stop វាលុតឈប់ stop វាលុតវាជួយសេវសាំងដែរបងប្អូនបាទធ្វើឲ្យសាំងយើងវាអត់ប្រឆេះរហូតអញ្ចឹងបាននេះសាំងយើងវាអាចជួយខ្លះបានខ្លះជួយសេវដល់ពេលនេះម៉ាស៊ីនយើងឆេះរហូតអញ្ចឹងបងប្អូនបាទយើងចុចឡើងមកលើហ្នឹងម៉ាស៊ីនឆេះរហូតអញ្ចឹងដល់ណានេះវាផលិតហើយវាសំខាន់វាលើអាគុយបាទអានេះដូចជា hybrid អញ្ចឹងបងប្អូនបាទអញ្ចឹងមានតែប៉ុណ្ណឹងបងប្អូនចាំមើលខ្ញុំដូរអាគុយចាំមើលវាដើរដំណើរការមិនប៉ុន្តែខ្ញុំគិតថាអាគុយទៅដូរហើយគឺដំណើរការល្អហើយបងប្អូនបាទអញ្ចឹង function របស់អរែងអា idling ហើយ idling stop ហ្នឹងមានន័យអញ្ចឹងបងប្អូនបាទហើយហ្នឹងវាដំណើរការដោយសារអាគុយដែរអញ្ចឹងអរគុណបងប្អូនច្រើន ណាបងប្អូនកូនមកមានមានមក ចុះដល់អាកូនទីអាអារែង អាហ្នឹងមួយតែមិនដល់អាហ្នឹងពូនិយាយហ្នឹងបែរជាអាហ្នឹងពូនេះ អាកូនទីហើយនឹងអាស្អីស្កពី កូពីក៏ប៉ុណ្ណឹងដែរ ស្កពីប៉ុណ្ណឹងដែរ បាទតែសេរីចាប់ពី2000អឺ ស្កពី18 17 18 19 18ប៉ុណ្ណឹងតែបើ15ចុះអាហ្នឹងក៏ទូទៀត បាទអានេះរបស់វានេះមើលសុំមើលនេះមើលឯណាថា5អំពែហ្នឹងគេជប់ជប់ជប់ខ្ញុំមើលទៅយ៉ាហុយ អូអានេះវាបានមើលមើលមើលអត់អត់វាយពេលឲ្យហ្នឹង នេះ6អំពែដែរនេះ អានេះ 6A ហា នេះ6អំពែដែរនេះ នេះនេះនេះវល់វា បាទចុះអានោះវល់ត្រូវគ្នាអត់ បាទត្រូវហើយ នេះវាដាក់6អំពែនេះ បាទបាទហ្នឹង 6អំពែហើយដល់ពេលអានោះប្រហែលវិញភ្លេចមើល ដូចគ្នា 6ប៉ុន្មានវល់ នេះ10វល់អាហ្នឹង ចុះអានោះដល់13វល់ជាងនោះណា មានណា បាទ អាណាទៅដល់13ព្រោះអាហ្នឹងប្រើ តែបើវានៅប្រើដំណើរការស្រួលតែប៉ុន្តែគ្រាន់ណាវានេះពេលវា stop ទៅវាអត់ឆេះហើយខ្ញុំឃើញវាយូរខ្ញុំគាត់ថាដូរហ្មងណា វាដល់អាយុណា4ឆ្នាំហើយតែមាននេះ ហ្នឹងហើយវាចិត្ត4ឆ្នាំហើយប៉ុន្តែគ្រាន់តែថានេះពេលចុចនេះទៅវាអត់ឆេះខ្ញុំគាត់ថាមកវាហ្នឹងហើយហើយដេប្រឹកឡើងអញ្ចឹងតើដេ2ដងមិនឆេះ ដល់ហើយតែបើយើងទីការយើងអត់ចាប់អារម្មណ៍វា បាទខ្លាចហ្នឹងវាអត់មានធាក់ផងណា បាទ អត់មានមករវេនណា ហ្នឹងមានមកណាព្រោះដល់អត់ប្រើ បាទបើមានមករវេនអាហ្នឹងស្រួលមកអានេះវាអត់មករវេន ស្គប់ស្គប់ទីទៀត អឺស្កពីដល់អត់ឃើញមករវេនដែរ ជាងគៀងទៀតកន្លែង ហេអាហ្នឹងអាកូនទា អត់ទេស្គប់ពីក៏មានដែរហ្នឹង នេះស្កពីមានមកបណ្ណា បាទ មកវិញនេះ អូមានមែន មានវាត្រូវមានគាត់ អត់តែ PCX អត់ទេ PCX ប៉ុន្តែអង្គុយប៉ាន់គ្នា អង្គុយប៉ាន់ PCX ចា អូតាមពិតយកអាមានម៉ារ៉ាវេនស្រួលជាងវាត្រង់អសនអនក្រោយបានអានេះនឹងធ្វើម៉េចទេនឹងរុញកេះម៉េចម៉េច អាគុំទីហ្នឹងព្រោះឯងឃើញម៉ារ៉ាវេនវាអញ្ចឹងមិនស្រួលធាក់ហ្មងណា ចឹងបើអា ធាក់ស្រួលផ្លាត់ជើងវិញ តែកូនទៀធ្លាប់ធាក់អត់អីទេ បាទធាក់ស្រួល បាទឥឡូវម៉ូតូខ្ញុំបានដូរអង្គុយហើយហើយបាទមិញហ្នឹងគឺកន្លែងអឺនៅជាមួយជាងមកជាងគេដូរឲ្យបាទកន្លែងលក់អង្គុយហ្នឹងគឺអស់13ដុល្លារបាទធម្មតាគេថាអង្គុយហ្នឹងតម្លៃវា1.16គឺ6អាំពែបងប្អូនបាទនេះនេះហើយថ្មីបងប្អូនបាទនេះអង្គុយហ្នឹងមិនមែនអង្គុយស៊ីនរបស់វាទេតែក៏មិនអង្គុយស៊ីននេះបោះបោះថៃគេថាបោះថៃឲ្យល្អគេបងប្អូនបាទចឹងគេដូរខ្ចៅយើងនេះគេដាក់ពីថ្មីទៅយើងចឹងបងប្អូនបាទនេះខ្ចៅវាថ្មីហ្នឹងនេះ គេមូលវិសមូលអីយើងវិញរឹងហ៎បងប្អូនរឹងមាំអានេះអន្តរាអញ្ចឹងធម្មតាគេថា16 16គេកាត់របស់យើង1ដុល្លារវិញសល់15ហើយយើងមិញតចាទៅនៅសល់3 10បងប្អូនបាទអាគុយ6អាំពែរបស់វាអាគុយស៊ីនរបស់វា6អាំពែមែនតែ13វ៉ុល14វ៉ុលហ៎បងប្អូនបាទតែហើយយើងដូរនេះ6អាំពែដែរប៉ុន្តែវាតែអឺ12វ៉ុលទេហើយដាក់មកត្រូវគ្នាបងប្អូនអញ្ចឹងបងប្អូនបាទ ចឹងយើងដូរអង្គុយបន្ទាប់ពីដូរអង្គុយហើយបានអាអាដែលកន្លែងនេះមិញបងប្អូនខ្ញុំចុចនេះមើលមិញជិះមកមិញនេះអា idling stop នេះឃើញអក្សរ A ហ្នឹងវាដំណើរការបងប្អូនណានេះអក្សរ A នេះវាដើរវាដើររហូតអញ្ចឹងមានន័យថាវាអត់មានបញ្ហាទេអញ្ចឹងពេលវាឈប់ស្រុកអឺគឺវាលុតខ្លួនវាអញ្ចឹងបងប្អូនបាទអញ្ចឹងមិញវាជាប់ដល់វាអត់ជាប់ទេពេលខ្ញុំជិះមកមិញពេលយើងដេទៅឃើញវាជាប់ហ៎បងប្អូនបាទអញ្ចឹងមានន័យថា ពេលឥឡូវនេះវាលុតអញ្ចឹងបងប្អូនឥឡូវខ្ញុំដេសាក់មើលនេះនេះបងប្អូនឃើញទេបាទហាហើយទីទៀតវាលោតមកបងប្អូនបាទវាលោតទៅជាប់នឹងមកអក្សរ A ហ្នឹងណាពេលយើងជិះអឺមកមកនេះទៅយើងជិះប្រហែលជាមក4 500ម៉ែត្រទៅវាលោតអក្សរ A លោតឡើងអញ្ចឹងបងប្អូនបាទអញ្ចឹងបញ្ជាក់ថាកន្លែងហ្នឹងវានេះហ៎បងប្អូនបាទបញ្ជាក់ថាវាជាប់ ម៉ូតូយើងហ្នឹងវាលេងនេះហើយលេងមានបញ្ហាអីចឹងបងប្អូនបាទអឺវាបាននេះថាវាដំណើរការពេលឈប់ស្តុបវាលុតមិនសិនហើយវាអង្គុយម្ដងបងប្អូនចឹងបាទហើយចឹងជំរាបបងប្អូនណា PCX អត់ដូចម៉ូតូផ្សេងបងប្អូនបាទព្រោះវាអត់មានម៉ារ៉ាវេទេព្រោះម៉ូតូ copy កូនទាកូនអីវាមានម៉ារ៉ាវេកន្លែងនេះឲ្យយើងធាក់មិនដូចអាសងនោះអីបងបងប្អូនមិនដូច Dream ទេ Dream វាមានកន្លែងម៉ារ៉ាវេធាក់នេះអត់មានទេ ចឹងបើអស់អង្គុយមានបញ្ហាច្រើនហើយបាទអញ្ចឹងបងប្អូនមើលមជុំអត់មានកន្លែងអត់មានកន្លែងនេះទេអត់មានកន្លែងធាក់ទេអត់មានវ៉ារវេអត់មានអីពិសេសទេបងប្អូនបាទបញ្ហាគឺចឹងហើយអញ្ចឹងក្នុងករណីនេះទៅគឺអត់មានធាក់បងប្អូនអស់អង្គុយនឹងធ្វើម៉េចអាហ្នឹងតើទិញអង្គុយខ្ញុំមកដូរទៅបាទដោះដូរអង្គុយប៉ុន្តែនេះវាឲ្យសញ្ញាមុនដំបូងគេបំផុតគឺអរែងអរែងអរែង auto ហ្នឹងបងប្អូនបាទ auto ពេលយើងបលុតមូលហ្គាអស់ហ្នឹងវាឈប់វាឈប់កន្លែងហ្នឹងឯងគឺកន្លែងហ្នឹងវាឲ្យហេតុផលកន្លែងហ្នឹងមុនគេបងប្អូនបាទអញ្ចឹងវាធ្វើឲ្យម៉ូតូយើងអត់អត់រលត់ទេព្រោះអាគុយវាខ្សោយវាខ្លាចបលុតទៅវាដេកវាអត់ឆេះអញ្ចឹងបងប្អូនបាទអញ្ចឹងវានៅឆេះរហូតម៉ូតូហ្នឹងអញ្ចឹងខ្ញុំរៀបបងប្អូនប្រាប់ប៉ុណ្ណឹងឥឡូវខ្ញុំដូរអាគុយហើយអស់13ដុល្លារដូរថែមលុយបាទដូរអាចាស់ឲ្យគេហើយថែមមកថ្មីមកអស់13ដុល្លារទេបងប្អូនបាទតម្លៃវាអញ្ចឹង PCX ឲ្យបាន6អាំពែ12វ៉ុលបងប្អូនណាបាទគេថាមានអា4វ៉ុលមានអា5វ៉ុលឯណាទៀតតម្លៃវាអាចថោកថ្លៃតាមហ្នឹងហើយ16វ៉ុលខ្លះគេថាមានអាធូរថ្លៃជាងហ្នឹងដែរតាមម៉ាកតាមម៉ូតអញ្ចឹងបងប្អូនបាទឥឡូវគេថាល្អលេខ1ហ្នឹងគឺ13ដុល្លារតាមពិតគេថា16កាត់យកមួយ15ឥឡូវចុះបាន2រៀល បាទអញ្ចឹងទេបងប្អូនបាទអរគុណច្រើនបងប្អូនបាទ